ពោះធំថ្នាក់ដូចខ្ញុំបងប្អូនទាំងអស់គ្នាមើលវីដេអូនេះបានចាអ្នកទាំងអស់គ្នាប្រើ gel ជាមួយនឹង gain ប៉ុន្តែនេះត្រូវតែមានម៉ាស៊ីនជាមួយនឹងម៉ាសាលុញមួយអញ្ចឹងណាដើម្បីធ្វើការឲ្យម៉ាស៊ីនហ្នឹងដើរទៅលើពោះយើងទៅដើម្បីឲ្យវាកាន់តែរំលាយខ្លាញ់ក៏ដូចជាម៉ាសាឲ្យវាចាឆាប់បានដល់គោលដៅចាអានេះអឺគ្រាន់តែអ្នកគ្នាធ្វើការម៉ាសាអញ្ចឹងណាជាមួយនឹង gel ហ្នឹងទៅគឺថាលឿនមែនតើអ្នកគ្នាបានផលមែនតើហ្មងណាហើយបន្ទាប់ពីហ្នឹងមកអ្នកទាំងគ្នាកុំភ្លេចរឹត gain រឹត gain ដើម្បីកុំឲ្យពោះយើងហ្នឹងវាធ្លាក់យាទៅហើយយើងញ៉ាំអីទៅវាកាន់តែឡើងថែមតោះតែយើងរឹតវាឲ្យវាចាហាសាច់ហាប់តិចមកចង់វាស្រក់ម្ដងតិចម្ដងតិចម្ដងតិចមកដំបូងខ្ញុំ3ដល់លេខ3ឥឡូវគឺខ្ញុំដល់លេខចុងក្រោយឯណា gain ហ្នឹងណាអញ្ចឹងតោះចាំឲ្យទៀតស្អាតទាំងអស់គ្នាមក។